Phép chỉ nè đăng nói mình đi ta Vì chưa được bao dương tạo ớt khả niệm ớt chưa cam mà sất đánh mốc được bao nè nà mà nè tì Rotha Leadership Sức xa xa ra chữ yếu nâng bằng cách phép chỉ nè đăng nói មនុស្សជាតិកើតមកនេះគឺសិតតែអាចខ្លាយជាអ្នកដឹកនាំពីព្រោះភាពជាអ្នកដឹកនាំគឺក្រំតែជាគោលដៅយើងទៅយកឬក៏អត់បើអត់មានន័យថាមកពីយើងជាអ្នកដែលអត់ទៅយកមិនមកពីភាពជាអ្នកដឹកនាំមិនមែនជារបស់យើងទេភាពជាអ្នកដឹកនាំអត់ជាកម្មសិទ្ធិផ្ដាច់មុខរបស់អ្នកណាម្នាក់ទេអត់ជាកម្មសិទ្ធិផ្ដាច់មុខរបស់អ្នកមានអត់ជាកម្មសិទ្ធិផ្ដាច់មុខរបស់អ្នកដែលរៀនបានច្រើនអត់ជាកម្មសិទ្ធិផ្ដាច់មុខរបស់អ្នកដែលគ្រួសារមានពូជពងវងត្រកូលឬក៏ស្រឡាញ់នឹងទេគឺមានន័យថាមនុស្សជាតិកើតមកគឺជារបស់ទាំងអស់នឹងតែម្ដងអញ្ចឹងបានលើលោកជានេះមានតែអ្នករៀនបានច្រើនក៏ខ្លាយជាអ្នកដឹកនាំអ្នកដែលរៀនបានតិចក៏អាចខ្លាយជាអ្នកដឹកនាំហើយឧទាហរណ៍ជាក់ស្ដែងគឺលោកសំសម្បត្តិនេះតែម្ដងរៀនចប់បឋមសិក្សាបាន2ដងឥឡូវមកខ្លាយទៅជាអគ្គនាយកក្រុមហ៊ុនឆ្នាំពណ៌ជាតិ campaign មួយដែលជាតំណាងនៃនិមិត្តរូបខ្មែររបស់យើងរៀនថ្នាក់បានប៉ុន្មានចប់បឋមសិក្សា2ដងនៅតែចប់បឋមសិក្សាដដែលហើយ2ដងវានៅតែបឋមសិក្សាប៉ុន្តែយើងឃើញថាភាពជាអ្នកដឹកនាំនេះគឺជារបស់យើងទាំងអស់គ្នាអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវចាំដែរកុំឲ្យថារៀនបានច្រើនបានខ្លាំងជាអ្នកដឹកនាំថាទេពេលខ្លះរៀនបានអក្សរ A នីតិ A នឹងច្រើនច្រើនមកធ្វើការអ្នកនីតិ E ឬក៏ E ឬក៏ក៏ D ក៏មានដែរដោយសារអីអ្នកចេះច្រើនច្រើនតែក្អេងក្អាងនិងក្អឺតក្ទុំថាមានតែអញលើកលើសប្រកែជាងគេដល់អញ្ចឹងអត់ចេះស្ដាប់គេអត់ចេះសហការមួយគេអត់ចេះស្វែងរកគេជួយគឺអត់គ្រោះថ្នាក់ដែរកន្លែងនោះលោកគ្រូអ្នកគ្រូក៏ជួយធ្វើម៉េចឲ្យសិស្សយើងប្រកែហើយប៉ុន្តែឲ្យចាំងើយស្កកអោនដាក់ក្រពកុំក្អឺតក្ទុំនិងភាពប្រកែចេះរបស់ខ្លួនតែម្នាក់ឯងប៉ុណ្ណឹងត្រូវចេះរៀនសហការចេះធ្វើការជាក្រុមចេះធ្វើកិច្ចការរួមគ្នាទើបយើងអាចសម្រេចផលធំបានភាពជាអ្នកដឹកនាំគឺជាដំណើរការមិនមែនជាឋានៈតួនាទីទេលោកគ្រូអ្នកគ្រូមានឋានៈតួនាទីហើយប៉ុន្តែលោកគ្រូអ្នកគ្រូអាចក្លាយជាអ្នកដឹកនាំបានឬក៏អត់អាស្រ័យលើទង្វើនៃដំណើរការប្រព្រឹត្តរបស់លោកគ្រូប្រចាំថ្ងៃបើសិនជាលោកគ្រូអ្នកគ្រូបង្ខំប្រព្រឹត្តឲ្យខ្លួនដូចជាអ្នកដឹកនាំទេគឺលោកគ្រូអ្នកគ្រូនៅតែជាគ្រូធម្មតាជារៀងរហូតភាពជាអ្នកដឹកនាំគឺជាការអភិវឌ្ឍរាល់ថ្ងៃអត់មានអភិវឌ្ឍតែមួយថ្ងៃនេះស្រាប់តែលោកគ្រូអ្នកគ្រូខ្លាយជាអ្នកដឹកនាំគ្រប់គ្នាទេបើសិនជាអភិវឌ្ឍតែមួយថ្ងៃលោកគ្រូអ្នកគ្រូខ្លាយទៅជាអ្នកដឹកនាំទាំងអស់គ្នាខ្ញុំប្រហែលជាទេវតាអាចជប់មនុស្សចាញ់ហើយប៉ុន្តែយើងបានសិក្សាភាពជាអ្នកដឹកនាំគឺជាអ្វីគ្រប់យ៉ាងអញ្ចឹងបើខាងណាអ្វីគ្រប់យ៉ាងវាមិនបានមកដល់ស្រួលពេកទេវាទៀមទាយើងធ្វើការអភិវឌ្ឍហើយអភិវឌ្ឍទៀតជារៀងរាល់ថ្ងៃមិនមែនអភិវឌ្ឍតែមួយថ្ងៃនេះទេភាពជាអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិមិនមែនជាពាក្យជាឪពុកម្ដាយតែកូនយើងបានអ្នកហ្នឹងទេភាពជាអ្នកដឹកនាំគឺជាអ្នកដែលនាំមនុស្សពីទីកន្លែងដែលគេកំពុងរស់នៅទៅដល់កន្លែងដែលពួកគេអាចទៅដល់ចឹងថ្ងៃនេះសូមបើកសោទាំងអស់គ្នាបើកសោចាប់ដើមដើរចេញទៅមុខឥឡូវនេះយើងធ្វើដំណើរទៅណាលោកគ្រូអ្នកគ្រូយើងធ្វើដំណើរទៅណាយើងធ្វើដំណើរទៅគ្រូគឺជាអ្នកដឹកនាំយើងធ្វើដំណើរដើម្បីឲ្យយើងខ្លាយទៅជាគ្រូអស្ចារ្យដើម្បីមនុស្សជាតិយើងអស្ចារ្យដើម្បីកម្ពុជារបស់យើងកម្ពុជារបស់យើងអស្ចារ្យព្រមទេលោកគ្រូអ្នកគ្រូព្រមទេតិចតិចម្លែងអូខេចាំសូមអបអរសាទរអ្នកដែលមើលងាយខ្លួនឯងនឹងត្រូវคลายទៅជាកូនអកតញ្ញូដែលបានប្រមាថថាអពុកម្ដាយរបស់យើងបង្កើតយើងមកបានត្រឹមតែប៉ុណ្្នឹងมันអាចទៅលើសនឹងអស់បាក់អស់ចាបាត់យើងកំពុងតែប្រមាថថាខ្មែររបស់យើងធ្វើបានត្រឹមតែប៉ុណ្្នឹងมันអាចទៅធ្វើអីលើសនឹងបានយើងកំពុងតែប្រមាថថាកម្ពុជាគឺមនុស្សវាធំតែអញ្ចឹងពូជអ្នកតកោទៅធំតែអញ្ចឹងគឺវាជារឿងមួយដែលចងយើងខ្លាំងមែនទែនអញ្ចឹងសូមអង្វរมันសំខាន់ថាកូនសិស្សលោកគ្រូអ្នកគ្រូជាណាទេប៉ុន្តែកូនសិស្សលោកគ្រូអ្នកគ្រូគឺគាត់ចង់ទៅកន្លែងមួយដែលគាត់អាចទៅដល់អញ្ចឹងទៅដល់ណាលោកគ្រូអ្នកគ្រូ
បាទទៅដល់ណាលោកគ្រូអ្នកគ្រូមានតែយើងជាបេះដូងជាឪពុកម្ដាយទេដែលយើងប្រាថ្នាចង់ឃើញកូនយើងរីកចម្រើនដល់គ្មានដែនកំណត់ទេបើកាលណាលោកគ្រូអ្នកគ្រូគ្មានចរិតជាឪពុកម្ដាយអ្នកដឹកនាំនៅតែជាអ្នកដឹកនាំនៃកូនយើងតែប្រមាណអ្នកគឺលោកគ្រូអ្នកគ្រូមិនសប្បាយចិត្តនឹងការរីកចម្រើនរបស់កូនសោះរបស់ខ្លួននោះទេចាំចាប់បាច់បើកបេះដូងឲ្យធំធ្វើចិត្តឲ្យទូលាយបើកការគិតឲ្យទូលំទូលាយដើម្បីបង្ហាញផ្លូវកូនរបស់យើងទៅថ្ងៃមុខអញ្ចឹងសំខាន់មែនទែនអ្នកដឹកនាំគឺជាអ្នកដែលនាំមនុស្សពីទីដែលគេកំពុងរស់នៅទៅដល់កន្លែងដែលគេអាចទៅដល់ហើយភាសានេះគឺមានតែឪពុកម្ដាយទេដែលបណ្ដុះនៅក្នុងស្មារតីឬក៏មនសិការឬក៏ចំណុចហ្នឹងអញ្ចឹងហើយបានសំខាន់មែនទែនយើងនឹងហើយកុំនិយាយថាកូនមានបញ្ហាអីទៀតគឺយើងជាអ្នកដឹកនាំគឺជាអ្នកដោះស្រាយបញ្ហាកូនរបស់យើងបញ្ហាប្រជាពលរដ្ឋរបស់យើងយើងឈប់ស្រែកថាកូនយើងមានបញ្ហាទៀតកុំអួតថាកូនយើងមានបញ្ហាទៅប្រាប់គេទៀតវាខ្មាស់គេវាល្មមខ្មាស់គេគ្រប់គ្រាន់ហើយចឹងទេលោកគ្រូបាច់អួតប្រាប់កូនយើងមានបញ្ហាទៀតទេពីព្រោះយើងជាលោកគ្រូអ្នកគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិហើយបើមនុស្សជាតិនេះមានបញ្ហាគឺភាពទុក្ខវេទនាដ៏ឈឺចាប់បំផុតគឺយើងជាឪពុកម្ដាយនឹងហើយចឹងសង្ឃឹមថាលោកគ្រូអ្នកគ្រូឈប់ស្រែកពីបញ្ហាពីព្រោះលោកគ្រូអ្នកគ្រូគឺជាអ្នកដឹកនាំគឺជាអ្នកដោះស្រាយបញ្ហានិងជាអ្នកបង្កើតភាពរុងរឿងសួរថាធ្វើម៉េចដើម្បីខ្លាយជាអ្នកដឹកនាំអត់មានជាបញ្ហាទេលោកគ្រូឲ្យតែលោកគ្រូមានហេតុផលគ្រប់គ្រាន់ក្នុងការធ្វើដំណើរទៅកុំភ័យពីរឿងថាទៅយ៉ាងម៉េចបើសិនជាយើងមិនដឹងឲ្យតែចេះសួរគេគឺយើងដឹងផ្លូវសម្រាប់ទៅហើយផ្លូវលើលោកជើងនេះសំបីតែទៅដល់អ៊ីស្រាអែលសំបីតែទៅដល់អាមេរិកសំបីទៅដល់ណាក៏គេអាចប្រាប់យើងបានដែរប៉ុន្តែសំខាន់តើយើងមានហេតុផលគ្រប់គ្រាន់ក្នុងការទៅអត់អ្នកគ្រូមានហេតុផលគ្រប់គ្រាន់នៅអ្នកគ្រូលោកគ្រូមានហេតុផលគ្រប់គ្រាន់នៅលោកគ្រូអ្នកគ្រូអស្ចារ្យនៅណាអ្នកគ្រូលោកគ្រូតបតែទេវតាប្រទានតួនាទីជាអ្នកដឹកនាំឲ្យលោកគ្រូអ្នកគ្រូដឹកនាំរឿងដឹកនាំទៅដល់ណាទៀតគឺអាស្រ័យលើសមត្ថភាពលោកគ្រូអ្នកគ្រូខ្ញុំចង់ឲ្យលោកគ្រូអ្នកគ្រូទាំងអស់គ្នាចងចាំថាបើលោកគ្រូអ្នកគ្រូនៅតែស្រឡាញ់វិជ្ជាជីវៈជាគ្រូសូមមេត្តាអភិវឌ្ឍខ្លួនឯងឲ្យរីកចម្រើន10ដងលោកគ្រូអ្នកគ្រូអភិវឌ្ឍខ្លួនឯងឲ្យរីកចម្រើន10ដងគឺស្មើនឹងលោកគ្រូអ្នកគ្រូបានជួយប្រជាជាតិរបស់យើងដ៏អស្ចារ្យមួយបើលោកគ្រូអ្នកគ្រូមិនធ្វើការអភិវឌ្ឍខ្លួនឯងឲ្យរីកចម្រើន10ដងទេគឺលោកគ្រូអ្នកគ្រូកំពុងតែបំផ្លាញមនុស្សជាតិដែលកំពុងតែជាកូនដែលកំពុងតែកើតមកយើងឲ្យគ្នាមានកំហុសអីដែលគ្នាបានកើតមកយើងជាឪពុកជាម្ដាយរបស់ពួកគាត់ហ្នឹងដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ